បងប្អូនទាំងអស់គ្នាជម្រាបសួរអ៊ំពូមីងតាមខេត្ត25ខេត្តក្រុងចាយ៉ាមកជួបស្រីស្អាតពាក់អាវសទាំងព្រឹកបងប្អូនចាអូខេឥឡូវនេះស្រីស្អាតសូមបង្ហាញបងប្អូនឲ្យប្រើរថយន្តគៀ Morning Zone 9គៀ Morning Zone 9កាផ្លែឡានហ្នឹងរំខានទៀតតោះហ្នឹងហើយបងប្អូនទាំងអស់គ្នាទៅមើលរថយន្តមកគ្រឿងនេះទាំងអស់គ្នាមិនបាច់គិតយូរមិនបាច់សួរច្រើនមកមើលមើលស្អាតអត់តោះចាវីដេអូកាមេរ៉ានេះគឺທາງបងប្អូនអើយស្អាតខ្លាំងមែនតើណាចាគេ Morning Zone 9នេះផ្លាកបងមលោះព្រមយកចេញសិនណាខ្លាចគេមិនដឹងអីតោះបងប្អូនមកគ្រឿងនេះគឺជាប្រភេទរថយន្តគេ Morning Zone 9 Full Option ពេញពងសុវត្ថិភាព2ចាណាកំថាណាពងសុវត្ថិភាព2 100ឡានមានតែ1ណាបងប្អូនចាហើយពណ៌សទៀតចាហើយ Full ទៀតហើយថែមអីគេកំអីអីស្រោមពូកទៀតចាມັນងាយមានទេចាស្អាតខ្លាំងចាបងប្អូនទាំងអស់គ្នាចង់បានគេ Morning ហើយគឺមកខា Power ចង់បានគេ Morning មកខា Power ចង់បងរំលោះគេ Morning ក៏មកខា Power ចង់ជួសជុលគេ Morning ក៏មកខា Power ចង់អីគេទិញគ្រឿងបន្លាស់គ្រឿងតុបតែងក៏មកខា Power បានខា Power មានមកកប់សេរីតែម្ដងមានទាំងអស់តាំងពីតុបតែងតាំងពីជួសជុលតាំងពីផ្លាស់ប្ដូរគ្រឿងបន្លាស់តាំងពីបងរំលួតាំងពីទិញដាច់តាំងពីវាយដូតាំងពីលក់រថយន្តអូហូយមកខា Power មកណាចាបងប្អូនទាំងអស់គ្នាមិនបាច់គិតអីច្រើនទេហ្នឹងហើយអឺសម្រាប់នាងខ្ញុំថ្ងៃនេះគឺតែងតែអឺគិតជានិច្ចថាតើបងប្អូន Channel មកជុំមកជុំមានន័យថាមួយខែ4ឬក៏500ដុល្លារចឹងណាក្នុងមួយខែក្នុងមួយខាត់មួយគ្រួសាររកបាន4ឬក៏500ដុល្លារសម្លេងក្នុងខានដល់កលោកអើយវីដេអូមកចប់រួមចប់មួយមួយនេះវេទនាបងចាអញ្ចឹងបងប្អូនដែលមាន4ឬក៏500ដុល្លារក្នុងមួយខាត់យកឡានមកគ្រឿងនេះជិះបានមកទៀតហើយបងប្អូនទាំងអស់គ្នាមើលទៅថ្ងៃនេះបែប review ហ្នឹងវាអត់ចប់ទេរៀបនិយាយហើយផ្លេចទៀតចាឥឡូវបាច់និយាយអីច្រើនទេចាចង់ឲ្យបងប្អូនមកមើលតែម្ដងណារថយន្តដែលស្អាតកំពុងតរងចាំបងប្អូនទាំងអស់គ្នានៅខា Power ផ្លូវជាលេខ3និងលេខ4ចាអញ្ចឹងមកមើលហ្មងមកចាមើលទៅសំឡេងរំខានហ្មងមកទៀតឡូវហើយចាអរគុណជម្រាបលាបាយបាយ